បើទោះបីជាប្រទេសអភិវឌ្ឍកំពុងអភិវឌ្ឍបានតិចតួចក៏ដោយក៏គ្រប់ពេលដែលមានគ្រោះមហន្តរាយកើតឡើងម្ដងជាពិសេសអំឡុងពេលគ្រោះអគ្គីភ័យខ្យល់កន្ត្រាក់ទឹកជំនន់និងគ្រោះទុរភិក្សជាដើមគឺតែងតែមានសកម្មភាពមនុស្សធម៌កាកបាទក្រហមកម្ពុជាចោះជួយប្រជាពលរដ្ឋមុនគេជានិច្ចនិងនៅគ្រប់ទីកន្លែងដោយមិនថាទីនោះនៅឆ្ងាយដូចគ្នានេះកម្ពុជាក៏ជាប្រទេសមួយនៅក្នុងចំណោមបណ្ដាប្រទេសទាំងនោះដែរខណៈដែលប្រជាពលរដ្ឋបានជួបទៅនឹងគ្រោះមហន្តរាយម្ដងមិនថាប្រជាពលរដ្ឋមានហានិភ័យឬងាយរងគ្រោះនិងកំពុងរងគ្រោះនោះទេគឺកាកបាទក្រហមកម្ពុជាតែងតែបានចុះទៅចូលរួមជួយដោះស្រាយបឋមជានិច្ចជាស្ដែងពីមួយឆ្នាំទៅមួយឆ្នាំកាកបាទក្រហមកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចកេតិប្រធបណ្ឌិតប៊ុនអរនីហ៊ុនសែនជាប្រធាននិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរនរោត្តមមុនីនាថសីហនុជាព្រះប្រធានកិត្តិយសគឺតែងតែធ្វើសកម្មភាពមនុស្សធម៌ចូលរួមចំណែកដោះស្រាយទុក្ខលំបាកជូនដល់ប្រជាពលរដ្ឋរងគ្រោះយ៉ាងសកម្មនិងនៅគ្រប់ទីកន្លែងនិងដោយមិនរើសអើងពុជសាសន៍សាសនាឬបកនយោបាយនោះឡើយដោយឃើញពីសកម្មភាពជាក់ស្ដែងនិងដ៏ល្អប្រពៃនៅគ្រប់កន្លែងគ្រប់ច្រកល្ហកនេះហើយទើបធ្វើឲ្យប្រជាពលរដ្ឋនៅគ្រប់ទិសតំបន់សម្ដែងការពេញចិត្តនិងកោតសរសើរយ៉ាងខ្លាំងចំពោះគុណបំណាច់របស់កាកបាទក្រហមកម្ពុជាហើយនឹងបានអំពាវនាវដល់សប្បុរសជននានាសូមបន្តចូលរួមគាំទ្រឲ្យបានកាន់តែច្រើនថែមទៀតបាទក្នុងនាមខ្ញុំជាប្រជាពលរដ្ឋម្នាក់នៅក្នុងសង្កាត់ព្រៃកពឹសខ្ញុំគិតថាកាកបាទក្រហមច័ន្ទក្រហមគឺជាស្ថាប័នមួយដែលបានជួយប្រជាពលរដ្ឋទាំងគ្រប់ទឹកជំនន់ទាំងការជួយឧបត្ថម្ភផ្សេងៗទៅលើជនក្រីក្រឬក៏គុណភពផាពេទ្យវិធបផាហើយជួយដល់ជនរងគ្រោះផ្សេងៗដូចជាភ្លើងឆេះផ្ទះអីហ្នឹងបាទហើយហ្នឹងកន្លែងណាដែលជាមានទុក្ខលំបាកគឺមានកាកបាទខំនៅជាមួយជាតារាបាទក្នុងខ្ញុំជាប្រជាពលរដ្ឋម្នាក់ខ្ញុំពៀវនាងដល់ឯកឧត្តមអស់លោកស្រីជាសពរស់ជនទាំងអស់មេត្តាជួយតាមការអ្វីដែលអាចជួយបានគឺទាំងសំរិទ្ធទាំងថាវិការដើម្បីឲ្យជួយដល់ត្រួតត្រងដល់ខាងផ្នែកសាបាននៃកាកបាទក្រហមនោះដើម្បីឲ្យកាកបាទក្រហមក៏មានដំណើរការទៅមុខទៀតដើម្បីឲ្យបានជួយនៅដែលជាអ្នកជនក្រីក្រឬក៏ទុកលំបាកផ្សេងៗរបស់ប្រជាពលរដ្ឋខ្មែរយើងទូទាំងប្រទេសក៏ដូចជានៅកន្លែងដែលជាតំបន់ក្តៅដូចជាតាមសាលារៀនដែលកំពុងតែខ្វះខាតទឹកហើយត្រូវការជួយជំនួយត្រូវការជំនួយដើម្បីដាក់បាញ់ទឹកឬក៏ដាក់សាយោបាញ់ទឹកទៅតាមសាលាដើម្បីកាត់បន្ថយកម្ដៅផងដែរដោយគ្នានេះប្រជាពលរដ្ឋរស់នៅភូមិស្រីស្នំខណ្ឌដង្កោរាជធានីភ្នំពេញបានលើកឡើងដែរថាកាកបាទក្រហមកម្ពុជាគឺតែងតែមានសកម្មភាពចុះជួយដល់គ្រប់ប្រជាពលរដ្ឋដែលជួបការលំបាករួមទាំងជនក្រីក្រកុមារកំព្រានិងជនមានពិការភាពជាដើមដែលក្នុងនោះរូបគាត់ផ្ទាល់ក៏ធ្លាប់ទទួលបានជំនួយពីកាកបាទក្រហមកម្ពុជាផងដែរអំឡុងពេលនៅរៀនជាសិស្សគរុកោសលចាតាមកន្លងមកខ្ញុំបានប្រទះឃើញថាកាកបាទក្រហមក៏បានជួយឧបត្ថម្ភទៅដល់ជនក្រីក្រទុរគតជនឬមួយក៏កម្លាំងទាហានតាមបណ្ដាខេត្តដែលគាត់មានពិការភាពក៏បានជួយជាសាងសង់ផ្ទះហើយក៏គ្រោះទឹកចំនួនអីផ្សេងៗជាច្រើនចាហើយក៏សូមអរគុណមែនទែនដោយសារតាពីមុនខ្ញុំជាអតីតសិស្សហ៊ានការហ៊ាននៅគរុសលក៏កាកបាទក្រហមក៏បានជួយដល់គរុសិស្សដែរនៅពេលដែលគាត់មានកម្មវិធីនៅកន្លែងទីតាំងកាកបាទក្រហមគាត់ហ្នឹងក៏គាត់បានចែកអំណោយទៅដល់គរុសិស្ស
ាំងអស់នៅរាជធានីភ្នំពេញនិងកោះកុងខេត្តក្នុងនាមខ្ញុំជាប្រជាពលរដ្ឋម្នាក់ខ្ញុំចង់សូមអំពាវនាវឲ្យទៅដល់ឯកអុកញ៉ាឯអាដាមឬមួយក៏លោកជំទាវឬមួយក៏អ្នកដែរគាត់មានលទ្ធភាពជួយឧបត្ថម្ភទៅដល់កាកបាទក្រហមកម្ពុជាយើងដើម្បីឲ្យគៀងកងយកថវិកាទាំងអស់ហ្នឹងយកទៅជួយដល់ជនក្រីក្រឬមួយក៏នៅតាមមន្ទីរពេទ្យនានាដូចជាមន្ទីរពេទ្យគុណធបផានៅរាជធានីភ្នំពេញក៏ដូចជាមន្ទីរពេទ្យកម៉ាងកនៅខេត្តសៀមរាបហើយនៅមន្ទីរពេទ្យផ្សេងៗទៀតដែលខ្វះខាតថវិកានិងមួយចំនួនទៀតទៅដល់ចាស់ជរានិងកុមារដែលគាត់កំព្រាអាណាព្យាបាលនិងបន្ថែមពីនឹងទៀតគឺទៅដល់ពួកបងបងយោធាដែលគាត់បានពលីជីវិតដើម្បីការពារប្រទេសជាតិរបស់យើងអញ្ចឹងចង់ឲ្យសូមអំពាវនាវឲ្យទៅដល់សប្បុរសជននានាដែលគាត់មានថវិកាមិនថាជាឯកឧត្តមលោកជំទាវទោះបីជាប្រជាជនសាមញ្ញក៏ដោយឲ្យតែគាត់មានទឹកចិត្តជ្រះថ្លាគាត់អាចចូលរួមតិចក្តីច្រើនក្តីជួយឧបត្ថម្ភដល់កាកបាទក្រហមទាំងអស់គ្នាដើម្បីឲ្យកាកបាទក្រហមនឹងយកថវិកានោះទៅជួយដល់ជនក្រីក្រដតីទៀតដែលជួបគ្រោះថ្នាក់ផ្សេងផ្សេងជាច្រើនដូចជាឥឡូវនៅរដូវក្តៅខ្លាំងនេះក៏តាមតំបន់នានាក៏ជួបនឹងគ្រោះច្រើនដែរដោយសារតែកុមារមួយចំនួនគាត់អាចឈឺអាចអីច្រើនហើយនឹងមនុស្សចាស់ចឹងហើយបើសិនជាកាកបាទក្រហមអាចមានថវិកាច្រើនគាត់អាចយកទៅជួយដល់ជននានានោះបានច្រើនដែរចា៎ចំណែកអ្នកស្រីពោធីដាជាគ្រូបង្រៀននៅបឋមសិក្សាហ៊ុននាងព្រែកកំពឹសក៏បានលើកឡើងដែរថាដោយឃើញសកម្មភាពមនុស្សធម៌ជួយដល់ប្រជាពលរដ្ឋរងគ្រោះនៅគ្រប់ទីកន្លែងនេះហើយទើបអ្នកស្រីក្នុងនាមជាគ្រូបង្រៀនម្នាក់សូមអំពាវនាវដល់សប្បុរសជនឬអ្នកមានធនធាននានាតិចឬក៏ច្រើនសូមបន្តជួយឧបត្ថម្ភគាំទ្រដល់កាកបាទក្រហមកម្ពុជាបន្តទៀតសម្រាប់ខ្ញុំគិតថាសកម្មភាពហ្នឹងគឺល្អព្រោះអីយើងអាចថាជួយគ្នាទៅវិញទៅមកដោយសារកាកបាទក្រហមហ្នឹងគឺគាត់ជួយដល់ជនក្រីក្រគ្រប់កន្លែងអញ្ចឹងកន្លែងណាមានជនក្រីក្រគាត់ទៅដល់នៅទីនោះដែរអញ្ចឹងការជួយគ្នាទៅវិញទៅមកហ្នឹងគឺជាការល្អព្រោះអីដូចថាអ្នកមានអាចជួយចែករំលែកទៅអ្នកក្រដែលគ្នាខ្សត់ខ្សោយហើយតាមរយៈកាកបាទក្រហមហ្នឹងយើងក៏អាចដឹងព័ត៌មានកាន់តែច្បាស់អំពីដែលថាតំបន់ណាដែលក្រីក្រខ្លាំងជាងគេអញ្ចឹងណាចា៎នេះក្នុងនាមខ្ញុំជាគ្រូបង្រៀនម្នាក់នេះខ្ញុំសូមអំពាវនាវដល់សប្បុរសជនទាំងអស់ឯដាមលោកជំទាវអុកញ៉ាចា៎និងសប្បុរសជននានាចា៎ដែលមាននៅដូចថាដែលមានធនធានចា៎ជួយចែករំលែកថវិកាតិចតួចចា៎អាស្រ័យចង់និយាយថាតាមសមត្ថភាពដែលគាត់អាចធ្វើទៅបានចាដើម្បីជួយទៅដល់ដូចថាក្មេងៗមួយចំនួនដែលគាត់ខ្វះខាតក្នុងការរៀនសូត្រអីហ្នឹងឬក៏ខ្វះខាតចំណីអាហារអីហ្នឹងចាជាពិសេសគឺប្រជាជនដែលក្រីក្របំផុតនឹងមានជួបនៅគ្រោះមហន្តរាយមិនថានៅកន្លែងណាទេបើមានកាកបាទក្រហមគឺមានក្តីសង្ឃឹមចាសូមជម្រាបជូនថាខួបលើកទី161នៃទិវាពិភពលោកកាកបាទក្រហមនិងអធិជនក្រហម8ឧសភា2023នឹងចូលមកដល់នៅក្នុងពេលឆាប់ឆាប់នេះដូចនេះសប្បុរសជនគ្រប់មជ្ឈដ្ឋានដែលមានសទ្ធាជ្រះថ្លាចង់ចូលរួមបរិច្ចាគថវិកាជូនកាកបាទក្រហមកម្ពុជាដើម្បីស្មារតីជាតិមានធនធានបន្តផ្តល់សេវាកម្ម
មនុស្សធម៌ដោះស្រាយបញ្ហាប្រឈមនានាបន្តពង្រឹងភាពធន់សាគមនិងជួយសម្រាលទុក្ខលំបាកប្រជាពលរដ្ឋរងគ្រោះនិងងាយរងគ្រោះបំផុតតាមគោលការណ៍គ្រឹះរបស់ចលនាអន្តរជាតិកាកបាទក្រហមនិងអធិជនក្រហមសូមអញ្ជើញទៅទីស្នាក់ការសាខាកាកបាទក្រហមកម្ពុជានៅបណ្ដាខេត្តទូទាំងប្រទេស។